ពាក្យរបស់ពុទ្ធណាញោមញោមហើយញោមស្ដាប់ធម៌ចិត្តនឹងកុំគិតទៅណាផ្សេងហើយភ្នែកនឹងកុំមើលទៅមុខលោកហើយតិចនឹងស្ដាប់ហើយគិតផងណាញោមណាបងកុំពិចារណាកុំយកអាត្មានឹងជាអារម្មណ៍ពាក្យថាយកជាអារម្មណ៍បានន័យថាយកមកគិតពិចារណាថាអេលោកនេះយ៉ាងម៉េចណាហើយស្ដាប់ទៅនឹងជួនកាលអត់បានគិតរឿងធម៌ទៅគិតរឿងអាណាណីផ្សេងឯនោះអារឿងគេអាណាណីហ្នឹងញោមណាអញ្ចឹងថ្ងៃនេះអាត្មាយកធម៌ពុទ្ធយកមកសំដែងឲ្យញោមស្ដាប់មិនមែនធម៌អាត្មាទេណាញោមមិនធម៌ហ្នឹងអាត្មាអ្នកសំដែងទេអត់ទេគ្រាន់អាត្មានាំយកនៅអ្វីដែលជាពាក្យរបស់ព្រះមកសំដែងឲ្យញោមបានស្ដាប់ព្រោះសួរថាញោមមួយថ្ងៃមួយថ្ងៃហ្នឹងញោមដែលបានអានធម៌ទេញោមដែលទេអត់ទេញោមដែលបានសិក្សានៅអ្វីដែលជាពាក្យរបស់ពុទ្ធទេថាអត់ទេហើយហេតុអីព្រោះជាប់បង់ធនាគារអីញោមណាសុទ្ធតែមានការរវល់ចិញ្ចឹមជីវិតអញ្ចឹងហើយបាននេះបានន័យថាបរិស័ទទាំង4មានឧបាសកឧបាសិកាភិក្ខុភិក្ខុនីពុទ្ធបរិស័ទនឹងរវល់ដោយការចិញ្ចឹមជីវិតអត់មានបានឱកាសនៅក្នុងការសិក្សាធម៌អាវិន័យត្រៃសិក្ខាមានសិលសមាធិបញ្ញាអីអត់បានសិក្សាទេអញ្ចឹងអាត្មាអ្នកបួសដែលអាត្មាបានសិក្សាគម្ពីរបត្រៃបិដកមានព្រះអភិធម្មព្រះវិន័យនិងប្រសូតហ្នឹងយកចំណែកណាមួយហ្នឹងមកសម្ដែងឲ្យញោមបានបានស្ដាប់ហើយញោមក្នុងមួយមួយថ្ងៃមួយថ្ងៃញោមញោមឈឺញោមសដោកជើងបានអត់អីទេណាញោមណាញោមអេរិយាបថញោមញោមចង់ប្រែប្រួលអីមិនធ្វើម៉េចឲ្យញោមស្រួលបានស្ដាប់បងហ្នឹងហើយញោមរវល់ដោយការចិញ្ចឹមជីវិតញោមអត់បានឱកាសនៅក្នុងការស្ដាប់ទេសួរក្នុងមួយខែហ្នឹងញោមបានស្ដាប់ធម៌ប៉ុន្មានដងញោមអត់ងាយទេឥឡូវវល់ឡើងទៅគិតនៅក្នុងខួរក្បាលហ្នឹងចេញអាលេខដកលេខបូកលេខគុណលេខចែកមួយខែមកចុងខែបើកមកអស់លេខទៅបាត់នៅរវល់រឿងប៉ុណ្ណឹងតែអញ្ចឹងអត់បានស្ដាប់អីញោមអត់បានស្ដាប់ធម៌អញ្ចឹងធម៌នៅក្នុងឱកាសនេះវាមានប្រយោជន៍ដល់អ្នកដែលនៅរស់ផងវាមានប្រយោជន៍ដល់អ្នកដែលស្លាប់ទៅផងទី1មានប្រយោជន៍ដល់អ្នកនៅរស់គឺបានយល់នៅពធទី2មានប្រយោជន៍ដល់អ្នកស្ដាប់នៅពេលដែលក្រុមគ្រួសារកូនចៅយល់ដឹងចេះនៅធម៌យល់នៅធម៌មានបញ្ញានិងអាចនៅក្នុងការបំពេញនៅបុណ្យកុសលនឹងប្រកបដោយបញ្ញាគឺបានអានិសង្សខ្ពស់ដល់បុគ្គលដែលជាអ្នកនៅរស់ផងនិងញ៉ាំងនៅផលឡានុផលនឹងឲ្យអ្នកស្លាប់នឹងបានផងចឹងធម៌នៅក្នុងឱកាសនេះអ្វីដែលអាត្មាបានសម្ដែងនោះគឺនឹងលើកយកមកតកតងអំពីរឿងរ៉ាវអ្វីដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានសម្ដែងហើយញោមញាតជាពុទ្ធបរិស័ទបានឃើញជាក់ស្ដែងហើយថាកាលពេលដែលឧបាសិកាផឹងសុផាតនៅរស់រានមានជីវិតអាចនៅក្នុងការនិយាយស្ដីជាមួយញោមឆ្លងឆ្លើយជាមួយញោមអាចនៅក្នុងការធ្វើកិច្ចការងារអវៈអ្វីផ្សេងផ្សេងបាននៅក្នុងការទៅនេះទៅនោះចំបីបាច់ថែរក្សាបុត្រធីតាឬក៏ការរស់នៅការទទួលទានអីហ្នឹងកាលពីប្រហែលថ្ងៃមុនប្រហែលខែមុនប្រហែលឆ្នាំមុនឧបាសិកាផឹងសុផាតនឹងអាចតំណាក់តំណងឆ្លងឆ្លើយនិយាយស្ដីអាចហៅកូនអាចហៅចៅអាចហៅស្វាមីអាចហៅញាតិនឹងបានតែថ្ងៃនេះគឺដោយអំណាចនៃសង្ខារធម៌ឧបាសិកានៅសល់តែរូបរាងកាយតែប៉ុណ្ណោះមែនទេញោមណារូបរាងកាយនឹងនៅសល់តែរូបរាងកាយតែប៉ុណ្ណោះបន្តិចទៀតនេះគឺព្រះអគីនឹងឆាបឆេះព្រះធរណីនឹងទទួលយកនៅរូបរាងកាយរបស់ឧបាសិកាទៅបាត់ហើយអ្វីដែលនៅសេសសល់គឺមានតែគុណធម៌សេចក្តីល្អដែលលោកបានចិញ្ចឹមបីបាច់ថែរក្សាបុត្រធីតាតែប៉ុណ្ណោះណាញោមណាអូលោកមិនអាចនៅក្នុងការធ្វើអ្វីអ្វីបានដោយកាលដែលលោកនៅរស់ហ្នឹងគឺមិនអាចទេណាញោមណាបងចឹងក្នុងឱកាសនេះអ្វីដែលជាធម៌ដែលអាត្មាចង់យកមកសម្ដែង គឺពុទ្ធដីកាដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បានសម្ដែងហើយនោះតាំងពីពេលដែលព្រះអង្គបានត្រាស់ដឹងដំបូងរហូតដល់ព្រះសម្មាសម្ពុទ្ធព្រះអង្គចូលបរិនិព្វានព្រះអង្គលើកយកនៅធម៌មួយឲ្យបុគ្គលទាំងឡាយគប្បីយកមកពិចារណាណាញាតិញោមណាគប្បីនៅក្នុងការពិចារណានៅក្នុងជីវិតដែលនៅក្នុងនោះលោកសម្ដែងតកតងអំពីអបមត្តធម៌បងណាញោមអបមាតោអមទាំងបទាំងបមាតោមច្ចនោបទាំងដែលមានការសម្ដែងថាបុគ្គលមិនប្រមាទគឺជាឈ្មោះនៃសេចក្តីមិនស្លាប់បុគ្គលដែលប្រមាទហើយគឺជាឈ្មោះនៃសេចក្តីស្លាប់ញោមធ្លាប់លើពាក្យថាស្លាប់ទាំងរស់អីញោមធ្លាប់អត់ធ្លាប់លើហ៎ណាបុគ្គលដែលមានការប្រមាទនេះឈ្មោះថាបុគ្គលដែលមានសេចក្តីស្លាប់នឹងទាំងរស់បងមើលហើយទៅមុខលោកនឹងនិយាយត្រង់ត្រង់អញ្ចឹងចង់ខឹងអីខឹងទៅណាញោមណាអាត្មានិយាយទៅត្រង់ទេលោកបួសនិយាយត្រង់ហើយនិយាយថាលោកនឹងនិយាយវាវេកាន់ជើងអ្នកខូចកាន់ជើងអ្នកខុសអារឿងធម៌ហ្នឹងគឺត្រង់អញ្ចឹងឯងដើម្បីអីញោមដើម្បីឲ្យជីវិតយើងនឹងបានល្អបានប្រសើរបានរុងរឿងមានអ្វីដែលជាទ្រព្យមានធម៌ហ្នឹងមកត្រត្រង់ជីវិតរបស់យើងហើយចុះបើអាត្មានិយាយលើកជើងអ្នកខូចហ្នឹងវាខុសធានខុសនឹងធម៌ណាញោមណាអញ្ចឹងគឺក្នុងគោលដៅនៃពធគឺសំដែងឡើងដើម្បីឲ្យមនុស្សលះបង់នៅសេចក្តីអាក្រក់ចាប់យកនៅសេចក្តីល្អលះបង់នៅអំពើជាទោសមកអំពើជាគុណលះបង់នៅអកុសលចាប់យកកុសលលះបង់បាបចាប់យកនៅបុណ្យយ៉ាងណាមិញនៅក្នុងឱកាសនេះពធដែលអាត្មាចង់សម្ដែងនោះគឺដែលលោកសម្ដែងថាសេចក្តីមិនប្រមាទគឺជាឈ្មោះនៃសេចក្តីមិនស្លាប់បងសេចក្តីមិនប្រមាទប្រមាទនៅក្នុងទីនេះចង់សំដៅដល់ការធ្វេសប្រហែសនៅក្នុងជីវិតណាញាតិញោមធ្វេសប្រហែសធ្វេសប្រហែសយ៉ាងម៉េចធ្វេសប្រហែសបានន័យថាយើងនឹងធ្វេសប្រហែសចំណាយពេលវេលាពីមួយថ្ងៃទៅមួយថ្ងៃពីមួយសប្តាហ៍ទៅមួយសប្តាហ៍ពីមួយខែទៅមួយខែពីមួយឆ្នាំទៅមួយឆ្នាំសួរថាពេលវេលាហ្នឹងរងចាំយើងអត់ញោមរងចាំទេញោមសួរថារងចាំយើងអីអផ្លែតផ្លែតដល់ថ្ងៃទី30បាត់ផ្លែតផ្លែតដល់ថ្ងៃបង់ធនាគារបាត់ផ្លែតផ្លែតដល់ថ្ងៃចប់សងបំណុលគេបាត់បើយើងធ្វេសប្រហែសយើងប្រមាថជាមួយនឹងពេលវេលាមិនខិតខំប្រឹងប្រែងធ្វើសេចក្តីល្អមិនខិតខំប្រឹងប្រែងរៀបចំជីវិតរបស់យើងសួរថាតើពេលវេលានឹងចាំយើងឬក៏អត់ញោមចាំអត់មិនចាំយើងទេណាញោមណាបងអត់ចាំយើងទេអញ្ចឹងគឺព្រះលោកសម្ដែងថាសេចក្តីមិនប្រមាទគឺជាឈ្មោះនៃសេចក្តីមិនស្លាប់បើពាក្យថាមិនស្លាប់ក្នុងទីនេះបានន័យថាសេចក្តីមិនប្រមាទគឺជាឈ្មោះនៃសេចក្តីចម្រើនណែធ្វើឲ្យយើងចម្រើនចម្រើនដោយសេចក្តីល្អចម្រើនដោយគុណធម៌ចម្រើនដោយសុភមង្គលចម្រើនដោយសេចក្តីរាប់អានហើយយើងធ្វេសប្រហែសនៅក្នុងពេលវេលាធ្វើនេះធ្វើនោះដោយអកុសលមិនគោរពបដិបត្តិចំពោះមេដាបិតាមិនគោរពបដិបត្តិចំពោះបុគ្គលជាសាច់ជាញាតិមិនសង្គ្រោះនៅក្នុងធម៌ដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងថាញាតិកានញ្ចសង្កហោអេតាមំកលមតមំកិរិយានៅក្នុងការសង្គ្រោះញាតិគឺជាមង្គលញោមកិរិយានៅក្នុងការសង្គ្រោះញាតិគឺជាមង្គលសង្កហៈសង្កហៈប្រែថាការសង្គ្រោះញាតិសង្កហោគឺការសង្គ្រោះញាតិហ្នឹងញាតិហ្នឹងពីណាគេញោមរាប់ពីណាគេជាញាតិយើងខ្លះញោមពីណាគេជាញាតិយើងខ្លះញោមញោមមើលលែងឆ្លើយលែងអីអស់ទេញាក់ណាគេញាតិយើងខ្លះញាតិរបស់យើងរាប់តាំងពីទី1ឪពុកម្ដាយយើងមែនអត់ញោមញោមទី2ទី1ឪពុកម្ដាយយើងទី3បងប្អូនយើងទី4ប្រពន្ធកូនយើងយើងឈឺនឹងមានអ្នកដតីណាមកចេញថ្លៃពេទ្យជំនួសយើងមានទេញោមមានអត់ហើយចាអាកាលយើងនៅតូចរាអាចចុកពោះឈឺក្បាលវិលមុខពីណាគេយកយើងទៅពេទ្យណាម៉ែហើយឪយើងហ្នឹងណាអញ្ចឹងបានលោកថាការសង្គ្រោះញាតិគឺនាំឲ្យកើតនៅញោមនាំឲ្យកើតនៅ មង្គលសិរីណាបងប្អូនណាកូនចៅណាគ្រួសារណាចេះសង្គ្រោះញាតិក្រុមគ្រួសារបងប្អូនកូនចៅនោះរមែងញ៉ាំងនៅសេចក្តីចំរើនទាននោបទានណាំងលោកថាជួយគ្នាទៅវិញទៅមកបងជួយប្អូនប្អូនជួយបងថ្ងៃក្រោយដឹងសេចក្តីល្អពីគ្នានឹងនឹងគ្នាតមានទុកមានពីណាគេមកជួយជំនួសយើងអត់ទេណាញោមណាញោមហើយក៏កាលញោមផាតឈឺនឹងមានតែអ្នកដតីណាគេជួយណាក្រៅអំពីឪពុកម្ដាយក្រុមគ្រួសារបងប្អូនកូនចៅអញ្ចឹងអាត្មាត្រឡប់មកវិញថាធម៌ដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងថាការមិនប្រមាទគឺជាឈ្មោះនៃសេចក្តីមិនស្លាប់ហ្នឹងគឺមិនឲ្យយើងធ្វេសប្រហែសនៅក្នុងការធ្វើសេចក្តីល្អណាញោមមិនឲ្យយើងធ្វេសប្រហែសនៅក្នុងការធ្វើសេចក្តីល្អវាមិនយឺតពេលទេដែលយើងណាដែលយើងទៅដែលយើងដឹងណាញោមណាបងតែខុសនោះបុគ្គលដែលខុសហ្នឹងគឺដឹងហើយនៅតែប្រញោមដឹងហើយនៅតែប្រព្រឹត្តនៅតែប្រមាទណាហើយចុះបើយើងដឹងហើយយើងលះបង់ការប្រព្រឹត្តយើងលះបង់ការប្រមាទនឹងចោលញោមញោមឥឡូវអញ្ចេះអាត្មាសូមចម្រើនពរញោមថាប្រៀបបីដូចជាញោមត្រូវធ្វើដំណើរទៅណាមួយអញ្ចឹងហើយយើងមិនដឹងហ្នឹងវាមិនខុសទេតែវាខុសហ្នឹងដោយថាតែមិនដឹងហើយចុះញោមដឹងថាដំណើរញោមថ្ងៃស្អែកហ្នឹងត្រូវទៅធ្វើដំណើរទៅណាគេប្រាប់តែ5 10នាទីទៀតគេចេញដំណើរទៅបាត់ហើយចុះបើយើងដឹងហើយយើងមិនព្រមរូតរះណាអាហ្នឹងកំហុសអត់ញោមកំហុសអត់វាពិតជាកំហុសតែដល់ពេលយើងដឹងហើយយើងរូតរះទៅណាឃើញទេវាបានប្រយោជន៍យ៉ាងណាមិញគឺជីវិតរបស់យើងញោមញាតពុទ្ធបរិស័ទសាធុវោហើយសាធុសពបរោះប្រុសស្រីទាំងឡាយគឺនៅក្នុងជីវិតរបស់យើងនេះការមិនប្រមាទមិនធ្វេសប្រហែសនឹងពេលវេលាហ្នឹងលោកថាជាការចម្រើនដ៏ល្អណាស់មិនធ្វេសប្រហែសជាមួយនឹងការធ្វើសេចក្តីល្អឲ្យខ្លួនឯងមានការធ្វើទានមានការរក្សាសិលមានការចម្រើនដោយភាវនាដែលហៅថាអត្តសទ្ធិយើងធ្វើល្អដោយខ្លួនឯងបរសទ្ធិយើងអ្នកធ្វើល្អជាមួយអ្នកដតីអដ្ឋចរិយានឹងរមែងញ៉ាំងប្រយោជន៍ឲ្យអ្នកដតីរមែងញ៉ាំងប្រយោជន៍ឲ្យអ្នកដតីក៏បីនៅក្នុងការយកធម៌មកពិចារណាអត្តានំឧបមាកត្វាក៏បីយកខ្លួនឯងជាឧបមាអ្វីណាដែលយើងមិនចង់ឲ្យអ្នកដតីគេធ្វើមកដាក់យើងអ្នកដតីក៏គេមិនចង់ឲ្យយើងធ្វើទៅដាក់គេដែរញោមមែនអត់ព្រោះនៅក្នុងធម៌លោកសំដែងថាម៉េចញោមណាសំដែងថាម៉េចនៅក្នុងធម៌លោកសំដែងថាសភាវៈរបស់សត្វត្រូវការរបស់ណាដែលវាជាទីពេញចិត្តណាញោមណាមិនប្រាថ្នានៅអ្វីដែលមិនជាទីពេញចិត្តណាញោមណាញោមត្រូវការក្តៅខ្លាំងអត់ត្រូវការអត់អត់ទេញោមត្រូវការសេចក្តីទុក្ខអត់ថាអត់ទេយ៉ាងណាមិញសពសត្វទាំងឡាយនៅក្នុងលោកនេះប្រាថ្នានៅអ្វីដែលជាទីពេញចិត្តអញ្ចឹងអ្វីណាដែលយើងមិនពេញចិត្តអ្នកដទៃក៏គេមិនពេញចិត្តដូចគ្នាណាញោមណាអញ្ចឹងបានព្រះលោកឲ្យយើងមានសិលមានការសង្រួមដោយកាយវាចាចិត្តយើងនឹងមិនចង់ឲ្យគេនឹងនិយាយដើមទេតែដល់ពេលយើងវិញអារឿងគេនោះអូ1 2 3 4 5 6 7 8 9 10ឧទាហរណ៍អានេះមិនចេះអានោះមិនចុះញោមមានទោសទោសនៅក្នុងកម្មផងណាហ្នឹងណាគេខ្លះដឹងខ្លួនឯងអាត្មាមិនថាទេហ្នឹងដឹងទេអាត្មាមិនដឹងទេអាហ្នឹងរឿងញោមឯណាញោមណាតែគ្រាន់តែថាលោកថាតម្កល់នៅក្នុងសេចក្តីល្អណែទោសទី1យ៉ាងម៉េចញោមទោសក្នុងកម្មទោសទី2គឺទោសបច្ចុប្បន្នណែបច្ចុប្បន្ននឹងផងបរលោកផងបច្ចុប្បន្នពីបទញុះញង់ចូលគុកណាញោមមែនទេគេផាកពិន័យឧទាហរណ៍ណាញោមឯងលេង Facebook ទូរស័ព្ទអីហ្នឹងប្រយ័ត្នប្រយែងយ៉ាតែគេ screenshot គេថតវីដេអូគេ save អាសំឡេងហ្នឹងទុកបានលុយហ្នឹងឯងញោមណាខាតពេលវេលាណាប្រយ័ត្នប្រយែងតិចស្មាទុកពីមុនអីទៅគ្រាន់មកជុំគ្នានិយាយដើមគេឥឡូវនិយាយដើមគ្នាតាម Facebook គេថតសំឡេងបានគេហៅថាម៉េចញោមមិនតាន់ឃើញក្តាមមឈូសណាអត់តាន់ឃើញក្តាមមឈូសនៅតែនិយាយទៀតហ្នឹងឯងតើពេលគេចាប់ដើមថតសំឡេងបានបែកយើងបិណ្ឌគ្រាប់ពោតឧទាហរណ៍ ណាញោមប្រយ័ត្នប្រយែងណាញោមបើអញ្ចឹងគឺអាត្មាវិលត្រឡប់មកវិញយើងមិនប្រមាថនៅក្នុងការធ្វើសេចក្តីល្អធ្វើសេចក្តីល្អឲ្យខ្លួនឯងធ្វើតែសេចក្តីល្អឲ្យក្រុមគ្រួសារហើយញោមមើលញោមរស់បាន100ឆ្នាំទៀតអីញោមរស់បានទេញោមអាត្មាសួរញោមរស់បាន100ឆ្នាំទៀតអត់ហើយថាញោមនេះអាចារ្យនេះអាត្មានេះក៏មិនបាន100ឆ្នាំដែរវ័យ80ឆ្នាំទៀតស្លាប់ចោលគ្នាអស់ហើយណាញោមណាណា80ឆ្នាំទៀតមកតោះមិនទៅបន់អីញោមទេណាមិនថាម៉េចទេញោមអត់ទេអាហ្នឹងនិយាយការពិតជាសច្ចធម៌អាត្មាហ្នឹងកាន់ក្បាលមីក្រូក៏មិនដឹងថ្ងៃណាណាញោមណាអត់ដឹងថាពេលណាអត់ដឹងថាថ្ងៃណាអត់ដឹងថាវេលាណាមានណាញោមពងធ្វើការសោកសោកហ្នឹងសេចក្តីស្លាប់មកដល់ណាញោមណាអញ្ចឹងយើងកុំប្រមាថនៅក្នុងជីវិតកុំធ្វេសប្រហែសគប្បីតម្កល់នៅក្នុងកុសលគឺសេចក្តីល្អណាញោមណាយើងតម្កល់នៅក្នុងសេចក្តីល្អធ្វើល្អដោយខ្លួនឯងខំប្រឹងធ្វើទានមានសង្ឃហៈគឺការសង្គ្រោះយើងធ្វើសេចក្តីល្អសង្រួមកាយសង្រួមចិត្តសង្រួមវាចាយើងគប្បីមានសតិរលឹកថាអ្វីនេះគួរអ្វីនេះមិនគួរអ្វីនេះល្អអ្វីនេះមិនល្អអំពើណាទង្វើណាក៏កិរិយានៅក្នុងការប្រព្រឹត្តណាដែលជាសេចក្តីល្អហ្នឹងយើងព្យាយាមចម្រើនឡើងឲ្យចម្រើនឡើងអ្វីណាដែលវាមិនគួរជាសេចក្តីអាក្រក់ជាអំពើបាបដោយកាយដោយវាចាចិត្តមានសតិរលឹកថានឹងគឺជាអកុសលដែលវាញ៉ាំងសេចក្តីទោសមកឲ្យខ្លួនទោសទាំងបច្ចុប្បន្នទោសទាំងអនាគតហើយយើងប្រឹងធ្វើសេចក្តីល្អដូចខាងដើមហើយយើងធ្វើទានចេះចែករំលែកយើងចេះសង្គ្រោះមានសង្ឃហធម៌ភរិយាសង្គ្រោះស្វាមីស្វាមីសង្គ្រោះភរិយាមេដាបិតាសង្គ្រោះចំពោះបុត្របុត្រសង្គ្រោះមេដាបិតាវិញណាញោមណាមែនអត់ញោមណាមេដាបិតាសង្គ្រោះយើងដោយខាងដើមកាលយើងនៅតូចក្រូចឆ្មានោះមានជំងឺឈឺថ្កាត់ផ្សេងផ្សេងមានណាមានឪពុកមានម្ដាយយើងនឹងហើយដែលជាអ្នកទំនប់បំរុងយើងចិញ្ចឹមបីបាច់ថែរក្សាយើងដែលហៅថាជាព្រះអីញោមព្រះអីនឹងជាព្រះរស់ណាញោមណាមេដាយើងនឹងបានប្រសូតយើងមកដោយបុរាណលោកថាយ៉ាងម៉េចគួរអសូរចិត្តអាណិតម៉ែអស់5 4ខែម៉ែបបតីស៊ូទ្រាំចាញ់កោះញ័រលហិតលហៃអាស្រ័យពត់ភ្ងាផ្ញើជីវិតម្លឹងហើយម៉ែនៅនឹកស្រឡាញ់លំបាកម្ដេចមិញឥតបើកិតតន្ទឹងឲ្យតែខែមកចិត្តចិត្តពិតចង់ឃើញបុតពិសីពេលឆ្លងទន្លេម៉ែឈឺណាស់ឈឺក្រែងឈឺក្រាស់ហួឧបមាស្ទើរផុតជីវិតចាក់លោកីវិស័យមច្ចរាជមករងចាំមែនអត់ញោមណែញោមយាយញោមម៉ែញោមស្រីញោមញោមម៉ែម៉ែគ្រប់គ្នាហ្នឹងសិតតែឆ្លងណែឆ្លងជីវិតហ្នឹងផុតលោកីវិស័យមច្ចរាជហ្នឹងមករងចាំមែនអត់ញោមណែតន្ទឹងឲ្យតែខែមកចិត្តហ្នឹងមកដល់ហើយគ្រាន់តែឮសំឡេងបុតហ្នឹងងាមកហ្នឹងគឺសេចក្តីសប្បាយរីករាយហ្នឹងកើតឡើងភ្លាមតែអត់ខ្វល់ពីរឿងសេចក្តីស្លាប់ណាញោមណាណាញោមផាតដែលប្រាប់ញោមអត់ទោះមិនប្រាប់ប៉ុន្តែញោមនឹងមានបុតហ្នឹងដឹងខ្លួនឯងណាញោមណាយើងដឹងថាការដែលយើងចិញ្ចឹមបីបាច់ថែរក្សាបុត្រធីតាហ្នឹងមានការលំបាកយ៉ាងណាលោកឪពុកហ្នឹងក៏ដូចគ្នានៅពេលដែលភរិយាហ្នឹងមានកដោយមានបុត្រហ្នឹងខំប្រឹងស្វាត់ស្វែងគ្រប់បែបយ៉ាងរករបរនេះរករបរនោះចិញ្ចឹមថាធ្វើយ៉ាងម៉េចឲ្យវាគួរមិនគួរសមមិនសមនៅក្នុងការចិញ្ចឹមបីបាច់ថែរក្សាបុត្រពេលដែលបានប្រសូតបុត្រមកហើយនៅពេលហ្នឹងមិនដឹងថាមកនឹងស្រួលឬក៏មិនស្រួលជាឬក៏ឈឺបើឈឺវិញហ្នឹងត្រូវយកទៅពេទ្យម៉ោង2ឈឺចាំស្អែកអត់ញោមហើយញោមប្រុសណែព្រះនៅនេះមួយទៀតព្រះមួយទៅបាត់ហើយនៅព្រះមួយទៀតញោមញោមឈឺម៉ោង2យកទៅម៉ោង2តលំមែនថាចាំចាំស៊ីកាទៀវស្អីចាំយកវាទៅពេទ្យអត់ទេណាញោមណាណាជួនកាលហ្នឹងអត់បាយនៅនឹងពេទ្យទៀតផងមិនចឹងឯងញោមយកទៅពេទ្យឈឺម៉ោងណាយកទៅម៉ោងហ្នឹងអាត្មាហ្នឹងអត់ធ្លាប់មានកូនទេតែគាត់អាត្មាសំដែងហ្នឹងតាមកពីតិចច្រឡំថាអាត្មាមានកូនហ្នឹងអត់មានទេណាញោមណាអត់ធ្លាប់មានកូនទេគឺសំដែងអ្វីដែលជាការពិតបើប្រពន្ធហ្នឹងទៅពេទ្យអីសពគ្រប់បែបយ៉ាងភរិយាស្វាមីបុត្រហ្នឹងឈឺម៉ោងណាទៅម៉ោងហ្នឹងទៅហ្នឹងអត់លុយឲ្យគេហ្នឹងឈ្នាតអាម៉ូតូដឹកកូនទៅហ្នឹង អឺអត់មានលុយឲ្យគេបាច់ជិះមិនអីលក់ឲ្យបានមកឲ្យយកលុយពេទ្យឲ្យពេទ្យគេណាញោមណាណាអាហ្នឹងវារឿងអញ្ចឹងវាជាការពិតអញ្ចឹងបានលោកសំដែងអំពីរឿងការមិនប្រមាទមិនធ្វេសប្រហែសបត់សង្គ្រោះចំពោះលោកឪពុកអ្នកម្ដាយព្រោះលោកមានគុណលោកឪពុកអ្នកម្ដាយសង្គ្រោះចំពោះបុត្រភរិយាស្វាមីសង្គ្រោះគ្នាទៅវិញទៅមកមិនទៅតែម្ខាងទេណាញោមណាមិនប្តីហ្នឹងឲ្យតែប្រពន្ធហ្នឹងគិតតែរឿងប្រពន្ធហ្នឹងទៅចំពោះស្វាមីហើយស្វាមីមិនធ្វើអ្វីដើម្បីសង្គ្រោះភរិយាគឺលោកឲ្យសមៈជីវិតាការរស់នៅនឹងស្មើឲ្យស្មើគ្នាហើយញោមស្រីស្រីហ្នឹងក៏អញ្ចឹងដែរកុំអាងអី14កុម្ភៈឲ្យគេទិញឲ្យអាខ្លួនឯងហ្នឹងធ្វើម្ហូបឲ្យឆ្ងាញ់ឆ្ងាញ់ផងណាឲ្យគេហូបផងហើយចេះនឹងថ្នមចិត្តនឹងចេះតែនិយាយពាក្យល្អផងកុំមកដៃថាមកដល់ផ្ទះរឿងមកដល់ផ្ទះរឿងណាញោមណាអឺអាដល់ពេលប្តីទៅណាបាត់ផ្សេងទៅណាអាត្មានិយាយតាមពិតណាញោមអាដល់ពេលអាប្តីទៅទៅទៅអាណាអីផ្សេងទៅដល់ពេលថាមិនបានរករឿងបើទៅដល់ផ្ទះរឿងអញ្ចឹងអាគេចេះថ្នាក់ថ្នមគេទៅបាត់ទៅណាហ្នឹងអញ្ចឹងណាញោមអេវ៉ាងឲ្យចប់ប៉ុណ្ណឹងហើយឲ្យញោមស្រីស្រីយល់គ្នាធម៌លោកសំដែងណាញោមប្តីសង្គ្រោះភរិយាភរិយាសង្គ្រោះស្វាមីបុត្រធីតាសង្គ្រោះមេដាបៃតាមេដាបៃតាហ្នឹងមានគុណូបការៈគឺបុព្វការីជនគឺបុគ្គលអ្នកបានធ្វើសេចក្តីល្អទុកមុនឲ្យយើងពីមុនហើយអញ្ចឹងយើងត្រូវធ្វើអីចំពោះលោកលោកវិញឲ្យសមទៅតាមអ្វីដែលលោកធ្វើចំពោះយើងញោមមានដៃចាំទេថាយើងលិចអាចប្រហែលដងលោកលៀងឲ្យយើងញោមដៃចាំទេណាអត់ចាំទេពលរាប់ដងអាហ្នឹងហើយដែលលោកហៅថាម៉េចអានន្តៈអនន្តគុណគឺរាប់មិនអស់ណាញោមណាសូមអនុមោទនាឥឡូវបានយល់នៅញោមយល់នៅអញ្ចឹងសរុបចុងក្រោយអបមាតោអមទាំងបទាំងបមាតោមច្ចនោបទាំងសេចក្តីមិនប្រមាទគឺជាឈ្មោះនៃសេចក្តីមិនសេចក្តីមិនស្លាប់ណាញោមណាអញ្ចឹងគឺញោមគប្បីនៅក្នុងការតម្កល់កុសលគប្បីតម្កល់នៅក្នុងទានគប្បីតម្កល់នៅក្នុងភាវនាគឺញ៉ាំងសេចក្តីល្អឲ្យគ្នានឹងគ្នាអ្វីដែលជាអតីតកាលកន្លងទៅហើយគឺយើងមិនគប្បីនៅក្នុងការយកចិត្តទុកដាក់យកមកគិតសំខាន់អ្វីដែលជាបច្ចុប្បន្នគឺគប្បីនៅក្នុងការសន្សំគប្បីនៅក្នុងការធ្វើឬក៏ប្រព្រឹត្តដោយសេចក្តីល្អជាមួយគ្នានឹងគ្នាមិនយូរប៉ុន្មាន100ឆ្នាំទៀតយើងបែកផ្លូវចោលគ្នាអស់ហើយណាញោមណាសូមអនុមោទនាចឹងកិរិយានៅក្នុងការសម្ដែងនៅពធទេសនាដែលជាពុទ្ធឱវាទដែលព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងហើយនោះអាត្មាបានអរតនាមកនោះគឺជាការញ៉ាំងឡើងជាប្រយោជន៍ដល់ពុទ្ធបរិស័ទទាំងឡាយដែលបានស្ដាប់នៅក្នុងឱកាសនេះផងពុទ្ធបរិស័ទដែលបានស្ដាប់នៅរលកធាតុឱកាសផងសូមអនុមោទនាញ៉ាំងទទួលយកនៅបុណ្យកុសលរៀងរៀងខ្លួនសូមអនុមោទនាអាយ៉ាងសង្កបេអ្នកសមត្តាពធទេសនាសូមថាសន្មតថាចប់ប៉ុណ្ណេះឯងអេវ៉ាំង សាធុសាធុសាធុពុទ្ធមង្គេនវន្តេអង្បន្តប